ដឹងងួនចង់ចាចេញទន្ទិញទន្ទិញពីសំបែងបងយល់ស្ថានដានៅពេលនេះតែគូក្បៅអ៊ុយអាយទីកុំទន់នឹងអាប្រៃចិនសុំបានទេសុំពេលបំភ្លេចអ្វីអ្វីដែលបងនឹងស្រីធ្លាប់បានសាងរួមគ្នាដឹងអូនណាយមិននឹកស្ដាយពេលវេលាតែអង្វរកុំទន់បាយគ្នាបានទេអូនអាចមានថ្មីបងមិនរំខានសុំតាមយ៉ាងកុំទាន់បង្ហាញស្និទ្ធស្នាលនឹងគេធ្វើដោយធម្មតាដោយការពួកយើងមិនទាន់ឆ្លោះគ្នាឬតែបែដងបងនៅទៀមទាមិនអាចរកគ្មានបងងារហើយក៏មិនដែរកើតថានឹងបាត់អូនមិនដែលគិតថានឹងបាត់អូន